នៅ​တော့បាត់​ដឹងថាការ២កន្លោមកគឺអឺ Facebook បានធ្វើការ platform ផ្លាស់ប្ដូរឈ្មោះក្រុមហ៊ុនរបស់ខ្លួនជួយជា Meta ដែលពីមុនគឺមានឈ្មោះថា Facebook ប៉ុន្តែគេដូរទៅក្រុមហ៊ុនណាស្ទាក់តមមួយ app មួយក្នុង web ហើយផ្លាស់ប្ដូរឯគឺនៅឈ្មោះ Facebook ទៅដែល ក៏គេプラスប្លោឈ្មោះក្រុមហ៊ុនមួយហ្នឹងឲ្យវាមានឥទ្ធិពលជាមួយនឹងវាមានឈ្មោះថាមេតាបន្ទាប់ពីគេបានបង្កើតប្រជ ict ថ្មីមួយដែលមានឈ្មោះថាមេតាបោះអញ្ចឹងណានេះគឺខ្ញុំមកនិយាយអំពីមេតា Cambodia ដែលជាតំព័រ Facebook របស់ក្រុមហ៊ុនមេតាសម្រាប់ប្រទេសកម្ពុជារបស់យើងមេតាបានបង្កើតជាមេតិកាថ្មីមួយមកនិយាយពីសារខ្មែរណា តែសម្រាប់ធ្វើការផ្សព្វផ្សាយនៅលើ app thai ជាភាសាខ្មែរផ្ទាល់អបិជនកម្ពុជាយើងផ្ទាល់តែម្ដងដែលបានឃើញថា page នៅខាងលើហ្នឹងគឺជាដំណោ Meta Cambodia ដែលគេចិញ្ចមកពី Facebook Meta សម្រាប់ global ហើយ Meta Cambodia នេះគឺសម្រាប់ប្រជាជនកម្ពុជារបស់យើងដែរនេះគឺជាតំព័រដែលចិញ្ចមកពី Meta ផ្ទាល់តែម្ដងដែលមានចំនួនអ្នក like ដល់ទៅ74លានឆរមែនត អរតម្ពលនេះគឺជាតម្ពលដែលគេបង្កើត category ថ្មីមួយទៀតសម្រាប់ប្រជាជនខ្មែររបស់យើងតែវាចេញមកពីតង្វល់ធំរបស់គេផ្ទាល់តែម្ដងគ្រាន់តែថាអាចតែនៅក្នុងប្រទេសកម្ពុជារបស់យើងដែរអាចមើលឃើញជាភាសាខ្មែរអញ្ចឹងណាទោះបីយើងបើកក Page ធំគេក៏យើងមើលមកវាដរិចឲ្យមកកណ្ដាលហ្នឹងដែរវាអាហ្នឹងគេធ្វើសម្រាប់ location នៅខ្មែរយើងអញ្ចឹងណាអញ្ចឹងនៅអ្នកឃើញហ្នឹងនៅលើ Page ហ្នឹងក៏យើងមានជាភាសាខ្មែរមានអីបាត់ឲ្យថាកឡាញចំណិតនេះគឺជាកឡាញដែលយើងអាច contract មកកណ្ដាលប្រទេស ក៏ដូចជាមេតានឹងគេមានតំព័រជាផ្លូវការសម្រាប់ប្រជាជនកម្ពុជារបស់យើងចឹងហ្នឹងណាបានតែគេក៏អាចទទួលស្គាល់ជាមួយនឹងអសរខ្មែររបស់យើងបានដែរហើយខ្ញុំជឿជាក់ថាតំព័រនេះប្រហែលជាអាចនឹងមានជាអ្នកកាន់គាត់ admin ជាជនជាតិខ្មែរអញ្ចឹងណាព្រោះជាធម្មតាគេចាំបាច់ត្រូវតែធ្វើអញ្ចឹងហ៎គ្រាន់តែយើងអឌឹងណាគេតែយើង concrete ទៅការពួកគាត់អូយ៉ាងណាមិញខ្ញុំក៏ឡែកឃើញកាលពីថ្ងៃទី8មិនិនាមេតាបានធ្វើការផ្សព្វផ្សាយអំពីអ្នកលក់ម្នាក់ដែលគាត់មានឈ្មោះថា Luna នេះ គាត់បានធ្វើការលក់นมហើយគាត់ធ្វើការអបថាយតាមរយៈ Facebook ជាមួយនឹង Instagram ក្នុងដំណងពេល Covid ទេចឹងហ្នឹងយ៉ាចូលវីតាមីនមេតេកាជាជ្រន់នេះដែរគាត់ក៏ធ្វើការផ្សព្វផ្សាយនេះគាត់ចិច្ចការចាប់ដើមឲ្យតែយើងគូតែអបអ all ជាមួយនឹងក្រុមហ៊ុនមួយហ្នឹងដែរចាប់ដើមតัวស្គតជាមួយនឹងប្រទេសកម្ពុជារបស់យើងតាមរយៈការបច្ចេកទៅលើមេតេកាជាភាសាខ្មែរបានការផ្សព្វផ្សាយគឺជាភាសាខ្មែរតាមស្រង់តាមដងសម្រាប់ប្រជាជនកម្ពុជារបស់យើងអូខេចូលខ្ញុំ skip លើហ្នឹងសិន យេម៉ងយេអំពីមនឆៃធូលបច្ចុប្បន្នប្រទេសកម្ពុជារបស់យើងអត់អត់តន់អាចទទួលស្គាល់ជាមួយនឹងមនឆៃធូលបានមិនថាជាធូលដែលរលួយរបស់ Facebook ដែលមានដូចជា Swim Ads Reels Instagram Ad Call យេអញ្ចឹងមុខងារទាំងអស់នោះគឺអត់តន់អាចដំណើរការក្នុងប្រទេសកម្ពុជារបស់យើងបានឯងខ្ញុំសង្ឃឹមថាតាមរយៈការបង្កើតទៅលើមេតិកាដែលជាវិសាខ្មែរនេះមុខងារទាំងអស់នោះអាចនឹងបើកក្នុងប្រទេសកម្ពុជាយើងឆាប់ឆាប់មីហាក់អីបានជាខ្ញុំអាចថានឹងបើកក្នុង អបដោយកម្មជាងឆាប់ៗខ្ញុំមានហតផមមួយជំនុំសម្រាប់អ្នកទាំងអស់នេះបានខ្ញុំអញនិយាយបានហាសអឺមុខងារទាំងនោះអញបាននៅក្នុងប្រទេសកម្ពុជាយើងទម្លុកចាស់ឆាប់ៗមិញអញ្ចឹងនេះគឺជា Stream App អឺគេនៅឆងឡានគេប្រាប់ថាតាប្រទេសណាខ្លះជាមួយនឹងអឺភាសាណាខ្លះដែលអាច support ជាមួយនឹងមុខងារ Stream App ហ្នឹងពីមុនមក Stream App តន់មានភាសាខ្មែរប៉ុន្តែឥឡូវនេះគេបញ្ចូលភាសាខ្មែរចូលហើយតែមនៅបញ្ចូលប្រហែលជាមិនឆែនំតិចខ្ញុំចាប់អារម្មណ៍អញ្ចឹងមុខងារ Stream App បច្ចុប្បន្ននេះគឺមាននៅខ្មែរយើងបណ្ដាបណ្ដាដែរ អ្នកអត់ដឹងថាមានទៅលើណាគេខ្លះខ្ញុំនឹង not ខ្ញុំនឹង check not អ្នកអត់មើលបច្ចុប្បន្ននៅក្រុមម៉ាយើងគឺមានទីមួយគឺមានអ្នកទទួលបាន logo partner ពូកស្ទើរតែអាចប្រកជាមួយនឹងកងធានាគេក្រុមម៉ាយើងបានយេហើយអាចប្រប្រ stream ad នឹងជាផ្សព្វផ្សាយបានពី Facebook តទី2 creator ធម្មៗខ្ញុំលើកឧទាហរណ៍មួយណាពូជួយ អាយម្នាក់មួយចំនួនទៀតតែពួកគាត់អត់អត់ show ទេចឹងខ្ញុំខ្ញុំអត់អាចលើឈ្មោះពួកគាត់បាននិយាយប៉ុន្តែខ្ញុំដឹងពួកគាត់មានដំណ្នាក់ស្រមងអីមួយ Facebook ដូចនឹង partner ទេប៉ុន្តែពួកគាត់អាចទទួលបានការបើក enable stream at នៅខ្មែរយើងដោយតាមរយៈការប្រើតលគង AVA ដែលគេបានណៃហះគេហ่าថា beta test មកញ៉ៃស្រស់ស្ដាប់ណាប៉ុន្តែដំណឹងអាចទទួលបានមកពីណាគ្រាន់តែខ្ញុំមើលឃើញចាស់ស្ដាញ់គឺវាអញ្ចឹងមែនពួកគាត់ស្ទើរអាចប្រកជាមួយនឹងគងនៅខ្មែរយើងផ្ទាល់បានតែម្ដងសម្រាប់ធ្វើការបើកលួយឲ្យពួកគាត់បើកបានប្រហែលខែមួយ ខ yeah. ្ញ you know ុ the the ំឃើញឥឡូវបោះច្រើនពីរបីអ្នកដែរយ៉ាអានេះគឺជាហាត់ផលមួយដែលខ្ញុំលើកមកថាអឺ Monetize Tool អាចនឹងបាត់នៅក្នុងផ្នែកច្បាប់ឆ្ឆပ်ឆាត់ចំណុចទីមួយដែលយើងនិយាយណាអឺព្រោះអសខ្មែរគេដាក់ឲ្យស្គាល់ហើយសម្រាប់អឺដែលយើងឆេញវីដេអូទៅយើងនិយាយខ្មែរគេអាចចាប់បានអឺព្រោះនឹងថានៅក្នុងចំណុចនេះអត់ទាន់មានកែដាក់បច្ចោទៅលើអឺខ្មែរយើងឯងអញ្ចឹងខ្ញុំចាំតែកន្លែងនោះមួយទៀតពេលដែល Creator យើងគាត់ធ្វើគាត់ ខនតែធ្វើឲ្យគ្រប់ requirement របស់គេពួកគាត់អាចធ្វើការ request enable stream and នឹងបានគេឲ្យតែជា content original របស់យើងហ្នឹងចឹងណាចំណុចមួយទៀតដែលខ្ញុំអាចអាចអាចលើកឡើងយោងមកបានអឺនៅខាងអគ្គនាយកអឺប៉ុនដែរគាត់បានធ្វើការអឺថ្លែងថាខាង Facebook ខាង Netflix ចូលទៅ YouTube ក៏ប៉ុងឲ្យ الشيء យើងតាក់តងមកកាន់ប្រទេសកម្ពុជាដើម្បីធ្វើការចង់ពាជីអឺប៉ុនដែរហើយគាត់បាននិយាយថាកែបងប៉ុននោះនឹងអាចចាប់ដຳក្នុងខែ4ហ្នឹងបាននៅខែមេសាហ្នឹងក្នុងខែក្រោយចឹងខែនេះគឺជាខែ3 អញ្ចឹងដូចបងប្អូនយើងបានឃើញចែកស្ដိုင်းយោងទៅតាមការពោតមានប៉ុណ្ណាគឺគាត់ចាញ់មុនបន្ទាប់មកយោងទៅតាមថ្លៃហ្នឹងឥឡូវដល់ខែ3មេសាបានធ្វើការបកកោតជាមេតិការមួយទៀតដែលមានសម្រាប់ជាវិសាផ្នែកខ្មែរអញ្ចឹងអាចនាងថាដូចគាត់និយាយខែ4ក៏ពូគាត់ចាប់ដានធ្វើការបងពុនការណាត់តាមានពុនមានចំណាយថើតមានចំណូលរបស់វិញមានចំណូលថើតមានចំណាយ អានឹងវារឿងធម្មតារបស់ធម៌មជ្ឈិត្រទេណាអញ្ចឹងខ្ញុំគិតថាមកងាស្រីមអត់អាចនឹងបើកជាផ្លូវការនៃខ្មែរយើងឥឡូវគ្រាន់តែនិយាយតែយើងបានយល់យើងបានឃើញចេះស្ដាយហើយយើងវិភាគមើលទៅណាតែខ្ញុំអត់អាចនឹងនិយាយថា confirm 100%នឹងបើកឯងគ្រាន់តែបច្ចុប្បន្នគឺដោយយើងបានឃើញចេះស្ដាយខ្ញុំមានសង្ឃឹមនិសាខ្ញុំឃើញរិទ្ធធំៗនៅក្នុងខ្មែរមួយចំនួនក៏អាចទទួលបានហ្នឹងដោយបានគេដាក់ឲ្យគាត់តេសយកហ្មងយ៉ាស់ហើយមកងា partner ក៏អាចដកបានដោយខ្ញុំខ្ញុំដកខ្ញុំដកបានមួយចំងមួយ ជាកងភមាយរបស់យើងណាតែឆាតតូចខ្ញុំអត់និយាយព្រោះហ្នឹងព្រោះជា partner សំខាន់គឺ creator នេះកឡាញ់គាត់ពួកគាត់គឺសម្រាប់យោងឲ្យជួយបើកផ្លូវឲ្យអ្នកនរគ្នាដូចគ្នា channel របស់គាត់បានយ៉ាងនេះអ្នកគាត់ចង់ចាប់ឡាបានចាប់ឡាមកលើពីបាបាទៅបានអឺខ្ញុំនេះគឺជាអ្វីដែលយើងគួរអបអបទៅពេលដែលមកឆៃឆ្លុលបើកក្នុងផ្នែកយើងខ្ញុំសង្ខេបយ៉ាងណានឹងធ្វើ content ដែលជាប្ររបស់ខ្លួននេះបានស្រុនកញ្ញាល្អជាមុនសូខ្ញុំអត់មានអីជ្រន់សម្រាប់ជំរាបជំរាបជូនអ្នកនរខ្ញុំមានតែប៉ុណ្្នឹងឯងតាក់តងជាមួយនឹងអឺគោដីម្បងគឺយើងនិយាយតែតែដែលគាត់បើកមេឌីកាជាវិសាផ្នែកផ្នែកផ្លូវនឹងឯង Yeah Anyway អរគុណអ្នកសម្រាប់ការតាមមាត់ទស្សនានៅវីដេអូມືនេះខ្ញុំជຸກនេះនៅ video khỏi chuyện cùng với chú xem nè một lần một tháng bye bye